Thời gian biểu បាទ thời gian biểu បាទពាក្យនេះគឺថៃលើកពាក្យ thời បាទ thời បាទ thời នឹងមានន័យថាអីគេកាលគ្រាសម័យឬក៏ពេលបាទថៃលើក4ហ្នឹងវាបកប្រែបានប៉ុណ្ណឹងបាទហ្នឹងហើយតោះឥឡូវចាប់ដើមរៀនដល់គ្នា chủ đề về từ thời បាទ chủ đề về từ thời បាទពាក្យ từ thời នេះមានន័យថាជាបទអំពីពាក្យពាក្យអីគេពាក្យ thời នេះបាទ thời នឹងបកប្រែបានកាលគ្រាសម័យឬក៏ពេលបាទតោះឥឡូវអានដល់នេះ thời thời បាទតោះតទៀត kịp thời បាទ kịp thời kịp thời នេះមានន័យថាតលពេលបាទតលពេលមានន័យថា kịp thời បាទតោះតទៀត le thời បាទ le thời បាទ le thời នឹងមានន័យថាខកពេលឬក៏ហួសពេលបាទតោះតទៀត thời bình បាទ thời bình thời bình នឹងមានន័យថាគ្រាសានត្រានឬក៏សម័យសន្តិសុខបាទសម័យសុខនៃសម័យយើងសន្តិសុខណាបាទហ្នឹងហើយតោះថតតទៀត thời buổi បាទ thời buổi បាទ thời buổi នឹងមានសម័យឬក៏កាលបាទ thời buổi នឹងតោះតទៀត thời chiến បាទ thời chiến បាទ thời chiến នឹងមានថាសម័យគេសម័យសង្គ្រាមបាទ thời chiến បាទតោះតទៀត thời cơ បាទ thời cơ បាទ thời cơ នឹងមានថាឱកាសល្អផ្ដល់ឲ្យបាទឱកាសលើផ្ដល់ឲ្យមានថា thời cơ តោះតទៀត thời cục បាទ thời cục បាទ thời cục នឹងមានន័យថាស្ថានភាពឬក៏សភាពការហ្នឹងហើយ thời cục បាទតោះតទៀត thời gian បាទ thời gian បាទ thời gian នេះមានថាពេលឬក៏រយៈពេលហ្នឹងហើយ thời gian បាទតោះតទៀត thời gian biểu បាទ thời gian biểu បាទមានន័យថារបៀបវិរៈបាទសម័យប្រជុំហ្នឹងហើយ thời gian biểu បាទតោះតទៀត thời giờ បាទ thời giờ thời giờ ហ្នឹងមានថាពេលម៉ោងបាទឬក៏ពេលវេលាបាទតោះតទៀត thời hạn បាទ thời hạn បាទ thời hạn ហ្នឹងមានន័យថារយៈពេលកំណត់នឹងរយៈពេលកំណត់ thời hạn បាទតទៅ thời tiết បាទ thời tiết បាទ thời tiết ហ្នឹងមានថាធាតុអាកាសបាទ thời tiết ធាតុអាកាសតោះតទៀត thời kỳ បាទ thời kỳ បាទ thời kỳ ហ្នឹងមានថាខួបគ្រារយៈឬក៏កាលហ្នឹងហើយ thời kỳ បាទតោះតទៀត thời sự បាទ thời sự បាទ thời sự នេះមានថាព្រឹត្តិការណ៍ហេតុការណ៍បច្ចុប្បន្នហ្នឹងហើយ thời sự បាទតោះតទៀត thời thế បាទ thời thế បាទ thời thế នឹងមានថាកលៈទេសៈឬក៏សម័យកាលហ្នឹងឯងបាទវីដេអូពាក់ព័ន្ធទៅនឹងពាក្យ thời បាទចប់ហើយបាទអរគុណចំពោះការតាមដានវីដេអូរហូតដល់ចប់បាទ។